ជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំដុកទ័រលីមអាកិចជួបគ្នានៅក្នុងសប្តាហ៍ថ្មីនេះជាមួយនឹងជំងឺមួយយ៉ាងដែលមានឈ្មោះថាជំងឺសេលមន់ឬជាភាសាអង់គ្លេសគេហៅថា genital wart ឬក៏ condyloma accidentum ចា៎នាងខ្ញុំនឹងលើក4ចំណុចមកនិយាយចំណុចទី1អ្វីទៅគឺជាជំងឺសេលមន់ចំណុចទី2មូលហេតុចំណុចទី3ការការពារនិងចំណុចទី4ការព្យាបាលចា៎ចំណុចទី1អ្វីទៅគឺជាជំងឺសេលមន់ចាជំងឺសេលមន់គឺជាជំងឺប្រភេទនៃកាមរោគឬជំងឺឆ្លងដែលបណ្ដាលមកពីវីរុស HPV ឬគេអាចថា Human Papilloma Virus ចាដែលធ្វើដែលភាគច្រើនកើតទៅលើជនសកម្មខាងផ្លូវភេទដែលបណ្ដាលឲ្យស្បែករបស់គាត់ដុះនៅដុំសាច់តូចៗចាដុំសាច់នោះអាចជាលក្ខណៈរីឬក៏ជាលក្ខណៈផ្ដុំចូលគ្នាតែមើលទៅដូចជាផ្កាខាត់ណាចាហើយជំងឺសេលមន់មិនសូវមានអាការៈអ្វីទេពីច្រើនចាប៉ុន្តែវាក៏អាចធ្វើឲ្យយើងមានដូចជាអាការៈដូចជារមាស់ឬការឈឺទុកចាប់ឬការហូរឈាមនៅពេលរួមភេទចាហើយជំងឺនេះដែរកើតពីច្រើននៅតំបន់ក្នុងជុំវិញតំបន់ប្រដាប់ភេទនិងទ្វារលាមកហើយក៏អាចកើតនៅក្នុងមាត់ឬបំពង់កយើងដែរចាចាចូលដល់ចំណុចទី2មិនដឹងមូលហេតុអ្វីសូមស្គាល់ HPV សិនចាវីរុស HPV នេះមានច្រើនប្រភេទណាស់ប៉ុន្តែក្នុងនោះប្រហែលជាមាន40ប្រភេទជាងដែលអាចបង្កឲ្យមានជំងឺសេលមន់ឬក៏ genital wart នេះបានចា៎តែក្នុងនោះភាគច្រើនជាងគេគឺវីរុស HPV លេខ6និង11ចា៎ហើយក៏មាន HPV លេខ16និង18ដែរវាអាចគ្រោះថ្នាក់ខ្លាំងពីព្រោះអីវាអាចតាក់ទងជាមួយនឹងជំងឺមហារីកកស្បូនរបស់ស្ត្រីយើងចា៎អាចចងល់មើលទៀតថាកើតវាឆ្លងដោយសារអ្វីចា៎ជំងឺនេះវាឆ្លងជាពិសេសនោះភាគច្រើននោះគឺឆ្លងដោយសារការរួមភេទអាចឆ្លងទៅតាមដោយសារការរួមភេទដែលមិនត្រឹមត្រូវដោយមិនសុវត្ថិភាពគឺគាត់អត់បានប្រើស្រោមអនាម័យឬក៏ភ្លេចស្រោមអនាម័យចា៎ហើយឬក៏គាត់មានដៃគូច្រើនចា៎ឬក៏ដៃគូដែលគាត់មិនដែរស្គាល់ដៃគូនោះអាចផ្ទុកមេរោគជំងឺ HPV នេះឬក៏គាត់កើតជំងឺសេលមន់នេះចា៎ហើយការរួមភេទនៅអាយុវ័យក្មេងពេកក៏អាចធ្វើឲ្យកម្រិតនៃការឆ្លង HPV នេះឡើងកាន់តែខ្ពស់ផងដែរចា៎ឥឡូវយើងចូលដល់ចំណុចទី3គឺចំណុចការការពារចា៎ថាធ្វើម៉េចទៅអាចការពារបានចា៎ការពារនោះដំបូងបំផុតនោះគឺការចាក់វ៉ាក់សាំងចា៎យល់ល្អអាចចាក់វ៉ាក់សាំងនៅក្នុងចន្លោះអាយុ11ទៅ12 13ឆ្នាំនឹងឯងហើយបន្ទាប់ពីការចាក់វ៉ាក់សាំងនេះហើយយើងក៏គួរតែដឹងថាជំងឺនេះវាឆ្លងទៅដោយភាគច្រើនហ្នឹងគឺដោយការរួមភេទហើយនេះហើយយើងត្រូវតែមានការរួមភេទដោយសុវត្ថិភាពគឺប្រើស្រោមអនាម័យឲ្យបានត្រឹមត្រូវឬក៏មានដៃគូតែមួយឬប្តីមួយប្រពន្ធមួយបានហើយចា៎ប្រសិនបើជាគាត់មានប្រវត្តិមានការរួមភេទជាមួយដៃគូច្រើនឬក៏ដៃគូដែលគាត់មិនដែរស្គាល់ថាមានជំងឺឬអត់គាត់គួរតែទៅពិនិត្យពិគ្រោះជាមួយនឹងពេទ្យសាស្ត្របាយកាមរោគណាពីព្រោះជំងឺនេះក្នុងអំឡុងពេលរយៈមួយដែលយើងអត់ដឹងថាយើងមានឬមិនមានទេព្រោះអំឡុងពេលហ្នឹងប្រហែលជាវែងភាគច្រើនគឺ3សប្តាហ៍ទៅ8ខែណាហើយវាអាចកើតភាគច្រើនគឺនឹងចេញអាការៈនឹងចេញដុះសាច់ដុំតូចៗហ្នឹងក្នុងរយៈពេល3ខែហើយនេះហើយនៅពេលដែលអ្នកមានប្រវត្តិបែបនេះសូមទៅពិនិត្យតាមដានជាមួយនឹងគ្រូពេទ្យសាស្ត្របាយជំងឺកាមរោគចា៎ចាបន្ទាប់មកទៀតយើងចូលដល់ការព្យាបាលចំពោះការព្យាបាលវិញជំងឺ HPV នេះវីរុស HPV នេះគឺអត់មានថ្នាំព្យាបាលទេប៉ុន្តែយើងអាចប្រើថ្នាំលាបបានចាថ្នាំលាបនោះគឺរយៈពេលយូរបន្តិចហើយក៏អាចមានការព្យាបាលផ្សេងៗទៀតវិធីផ្សេងៗទៀតដោយការប្រើដុតច
ចាឬការវះកាត់ឬក៏ការបាញ់ឡាស៊ែរឬក៏ប្រើទឹកនីត្រូជែនចាក៏បានដែរហើយជំងឺនេះវាអាចបាត់ទៅខ្លួនឯងប៉ុន្តែវាប្រើរយៈពេលយូរហើយអាចបាត់ទៅវិញនោះគឺដោយសារតែយើងនឹងសុខភាពរឹងមាំចាសុខភាពរឹងមាំហើយភាពស្មការពារក្នុងខ្លួនរបស់យើងនឹងគឺ immune system របស់យើងនឹងវាខ្លាំងល្អទើបអាចកម្ចាត់មេរោគវីរុសអានេះបានចាប៉ុន្តែយើងល្អគួរតែទៅពិនិត្យជាមួយដុកទ័រពេទ្យណាដុំសាច់នោះវាអាចដុះច្រើនចាវាធ្វើឲ្យយើងនឹងពិបាកក្នុងការរស់នៅពិបាកក្នុងការនិយាយទៅអាច stress ខ្លួនឯងចាយើងល្អគួរតែពិនិត្យនឹងព្យាបាលនៅតាមពេលដែលវាមានដុះតិចតិចអីហើយថ្ងៃនេះមេរៀននេះគឺអស់ហើយណាប៉ុន្តែអ្នកទាំងអស់គ្នាក៏គួរចាំមួយថាយើងគួរស្មោះត្រង់គ្នានឹងគ្នាគឺយើងល្អគឺប្តីមួយប្រពន្ធមួយចាស្មោះគ្នាទៅវិញទៅមកគឺសុវត្ថិភាពទាំងយើងសុវត្ថិភាពនឹងគេថ្ងៃនេះអស់ណាសូមជម្រាបលា